បាទសួស្តីខូចជាតិបាទឥឡូវនេះចង់ឲ្យស្ដាប់របស់ចម្រៀងរបស់ Top 4ដែលគាត់ធ្លាប់ជាកូនក្រុមបាទនៅក្នុងរដូវកាលទី1របស់ Fighter ឥឡូវគាត់ទៅចេញបទចម្រៀងថ្មីចង់ឲ្យខូចជាតិស្ដាប់ថាតើបទចម្រៀងរបស់គាត់មិនដែរ4នាក់ចូលគ្នាមែនបាទ4នាក់ចូលគ្នាតែឥឡូវស្ដាប់ចោះស្ដាប់ OG មុនបាទដោយសារតែផ្សេងៗបើស្ដាប់ទៅច្រើនឥឡូវឲ្យស្ដាប់តែ OG សិនចង់ដឹងថាតើមិនដែរបាទស្ដាប់មេធំមួយមើលបាទ นี่คือที่ไม่ในเลนโฟล์สำเร็จยังแค่ที่กรอบใบเกหันตาบ้าแล้วมันโดนโฟล์ง่ายมัดไอเนี่ยดูไอย้อยในแก๊งโดนมองโชว์ I want to kill this shit I play it stick me song I want to kill this bitch ไอ้สายไปไม่โกกลัวไอ้ดอกตลาดเสลยหนังไม่เสิร์ฟ Your energy confident หนัง power confident คือจะเพลิงมือได้ยังแต่โยปลาเปรียบโดยจะเพลิงมวยนอนยังบ้าแต่โดนจะดาว I'm on top right now ยุ่งกับเจียคิดแต่ก็ไปสำเร็จของดนตรีต่อไปเด็กชมพูไฟไว้บำบัดเพียรแต่ตะกาจ้องไร I'm on top right now ยุ่งกับเจียคิดแต่ก็ไปสำเร็จของดนตรีชมปลา confident ไว้ในเลือดดนตรีชมปลาปีละทำไมในครั้งจำนวนสีวิไลชมบอลสีใบไว้ในจงคลีเป็นจับបាទឥឡូវនេះចង់ដឹងពីអារម្មណ៍របស់ខូចជាតិមានអារម្មណ៍មិនដែរអែមអូឈីនៅតែអែមបាទកូនសិស្សកវីរត់គោបាទហើយអាចនិយាយបានថាតើគាត់មានការផ្លាស់ប្ដូរវិញខ្លះរហូតដល់ពេលនេះបើខ្ញុំស្ដាប់ទៅអូជីនៅអាចថែរក្សាធម្មពលរបស់គាត់តាំងពីថ្ងៃដែលគាត់ប្រឡងវគ្គផ្ដាច់ប្រត់មកបាទដែលគាត់ទទួលបានពានរង្វាន់ថ្ងៃនោះឃើញថា energy របស់អូជីគឺល្អនៅតែល្អគាត់រក្សារូបភាពនឹងបានហើយការលេងពាក្យពេចន៍ពាក្យជួនអីកាន់តែរីកចម្រើនទៅមុខណាបាទធ្វើឲ្យយើងស្ដាប់ហើយយើងមានអារម្មណ៍ថាយើងចូលហើយវាមានធម្មពលបង្ហាញពីសក្តានុពលរបស់ខ្លួនឯងកាន់តែខ្លាំងបាទលុយបាត់មិញលុយហ្មងណាលុយបាទនេះគឺជាអារម្មណ៍ពិតរបស់ខូចជាតិបាទមាន creative មានគំនិតច្នៃប្រឌិតច្រើននៅក្នុងហ្នឹងបាទអរគុណច្រើនមកខូចជាតិបាន